ភ្លើងអាចរលត់ដោយភ្លៀងរលឹមហើយអស់កូនម៉ែប្រុសស្រីទាំងឡាយចូលអ្នកស្ដាប់ម្ដាយណាកូនមាសស្ងួនឥឡូវធំហើយត្រូវថែទាំខ្លួនកុំខឹងរត់ពួនដោយនៅកុមារកាលកូននៅតូចកូនខឹងអាងយំពេលនេះកូនធំកុំប្រើហិង្សាត្បិតមនុស្សសពថ្ងៃច្រើនខ្វះមេត្តាកូននៅទីណាប្រយ័ត្នសម្ដីឯកូនស្រីម៉ែកូនកុំមីយាត្បិតប្រុសច្រើនគ្នាឆាប់មាក់ងាយស្រីរូបកូននៅក្មេងកំភៃអត់ប្ដីបាត់មនុស្សប្រុសស្រីពិតមានគូព្រេងចំណាយកូនប្រុសត្រូវខំពុះពៀស្វែងរកវិជាទាន់ខ្លួននៅក្មេងសែបគប់បណ្ឌិតពិតឥតពងវែងញៀនស្រាស្រីលបែងតែងតែវិនាសម៉ែរីករាយណាស់ពេលកូនសាងភ្នោះគិតថាកូនបួសរស់រៀនធម៌ព្រះម៉ែខំដាក់បាសម្អាតមុខផ្ទះទៅវត្តសំពះស្ដាប់ធម៌ទេសនាប៉ុន្តែម៉ែត្រូវខកចិត្តពេកក្រៃនៅថ្ងៃដែលកូនលាចាកសិក្ខាម៉ែអស់សង្ឃឹមតាំងណែនអរាមិននឹកស្មានថាលោកកូនសឹកទេម៉ែខ្លះមិនចង់ឲ្យកូនបួសឡើយចង់ឲ្យរៀនហើយប្រឡងនឹងគេម៉ែយំរន្ធត់ពេលឃើញមាសមេបួសជាសាមណេរទៅសុំច្បាប់គ្រូម៉ែចង់ឲ្យកូនសឹកចូលរៀនវិញខ្វះខាតបណ្ឌិតមិញម៉ែអ្នកគិតគូព្រោះម៉ែខ្លាចកូនបួសមិនបានយូរសឹកមករកគូឥតមុខរបរកូនម៉ែរៀនឈរចំហឲ្យមាំត្រូវសាងសន្សំតែអំពើល្អកុំដាកន្លងជន់ខ្នងអ្នកក្រក្រែងគេដល់កកូនត្រូវរងគ្រោះកូនត្រូវចេះរត់បត់តាមសង្គមរឿងរ៉ាវតូចធំកុំនាំចំនួនយកឈ្នះអ្នកទាបដោយការសង្គ្រោះយកឈ្នះអ្នកខ្ពស់ដោយការវន្ទាម៉ែចង់ឲ្យកូនឈ្នះក្រៃសង្គ្រាមបើកូនព្យាយាមឈ្នះអ្នកផងគ្នាកូនត្រូវប្រយ័ត្នគ្រប់ម៉ាត់គ្រប់ឃ្លាឆ្កែឆ្កួតពឹសជាវាឥតស្គាល់ម្ចាស់កាយតែងក្រំក្រេរជ្រៀននាំទៅតែគេឈ្មោះនៅដិតដាមយ៉ាងច្បាស់រទេះឡានខូចមានគ្រឿងបន្លាស់ខូចអស់គេឈ្មោះគ្មានអ្វីផ្លាស់ឡើយពេលអស់ពីម៉ែត្រូវថែបងប្អូនម៉ែសង្ឃឹមកូនជូនប្អូនដល់ត្រើយបើកូនយល់ជាតិញាតពិតធូរស្បើយកូនធ្វើតាមហើយម៉ែអរឥតផ្ទឹមសូមកូនមាសម្ដាយរំសាយហិង្សាចេះផ្សាយមេត្តាដោយស្នាមញញឹមភ្លើងអាចរលត់ដោយភ្លៀងរលឹមកូនទីសង្ឃឹមនៃជីវិតម៉ែ